بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته Alhamdulillah chang yeung neu knong chompuk niyo api ka chomreh samat adael da yeung aton chlong phot ve te chen na thai ni len som leuk yok hadith chumnuon 2 dael muoy niyo api robiep robob nei ka chomreh samat dael sat pihana vi mo lut tuk robos yeung tha ta yeung trou chomreh samat ve doy vithi na som dau te leu sat pihana kalai ni vi aich mien sat pihana khlas គឺអ៊ីស្លាម យើង ហាម ហូប វា ចឹង ទឹក មាត់ របស់ វា និយាយ ឬ ក៏ អត់ ហើយ សត្វ ពាហនៈ ខ្លះ គឺ ជា សត្វ ដែល ហាឡាល យើង ហូប សាច់ វា នៅ ពេល ដែល យើង សម្រេច ស្រុត ច្បាប់ ថា តើ ទឹក មាត់ របស់ វា ហ្នឹង គឺ និយាយ ឬ ក៏ អត់ ចឹង នេះ គឺ ជា មសាឡា ទី 1 ដែល យើង អាច ថា ជួប គ្នា នៅ ក្នុង ការ ណាស ិហាត នៅ ពេល នេះ ចឹង លន សូម លើក យក មសាឡា ទី 1 នេះ សិន គឺ ពាក់ព័ន្ធ នឹង បញ្ហា សត្វ ពាហនៈ កាលណា យើង សត្វ ពាហនៈ ដែល ហាឡាល យើង ហូប សាច់ វា បើសិន ជា យើង សម្លេះ ស្របច្បាប់ ហ្នឹង ណា ដូច ជា មាន ទា គោ ក្របី ពពែ ឧទាហរណ៍ អញ្ចឹង បើសិន ជា វា មកលិត ទឹក ឬ មកផឹក ទឹក នៅ ក្នុង ពាង របស់ យើង ឬ ក៏ នៅ ក្នុង ថូ ដាក់ ទឹក ឬ ក៏ ខ្លាំ ដាក់ ទឹក ណា មួយ ដែល យើង មាន ទឹក ពេញ ហើយ វា ផឹក អស់ ខ្លះ នៅ ខ្លះ ថា តើ ទឹក នោះ ខ្លាយ ជា ទឹក និយាយ ឬ ក៏ អត់ មាន ន័យ ថា ទឹក ដែល សល់ ហ្នឹង ណា តើ វា ខ្លាយ ទៅ ជា និយាយ ឬ អត់ ពីព្រោះកាលណា វា ខ្លាយ ទៅ ជា និយាយ យើង ប្រើប្រាស់ លេង បាន ហើយ តែ ប្រសិន បើ យើង បើ វា មិន ទាន់ ខ្លាយ ទៅ ជា និយាយ ទេ មាន ន័យ ថា យើង អាច ប្រើប្រាស់ វា បាន អញ្ចឹង នៅ ក្នុង មសាឡា តាក់ទងនឹង បញ្ហា ទឹក មាត់ សត្វ ដែល វា ចូល ទៅ ក្នុង ទឹក ដែល យើង ទុក សម្រាប់ ប្រើប្រាស់ ឬ ទឹក ស្អាត នោះ គឺ វា មិន នាំ ឲ្យ ខូច ទឹក នោះ ទេ ប្រសិន បើ ពេល ដែល វា ផឹក ហើយ ទឹក នោះ វា មិន ដូរ ពណ៌ ដូរ ជាតិ ឬ ក៏ ដូរ ក្លិន ទេ ចឹង ប្រសិន បើ វា មិន ដូរ ចំណុច ណា មួយ ឬ ក៏ លក្ខណៈ ណា មួយ នៃ លក្ខណៈ ទាំង 3 នេះ ទេ គឺ ទឹក នេះ នៅ តែ ស្អាត ដដែល ទេ ចា ឥឡូវ ឧទាហរណ៍ ថា យើង នៅ តាម តំបន់ ស្រែ របស់ យើង នេះ ពេល ខ្លះ ពពែ វា មក ផឹក ទឹក ពាង ចឹង វា ផឹក ហើយ ទឹក វា នៅ សល់ ជួន កាល វា អស់ បន្តិច ទេ វា នៅ សល់ ច្រើន ដែល វា មិន នាំ ឲ្យ ដូរ ពណ៌ ដូរ ជាតិ ឬ ក៏ ដូរ ក្លិន អញ្ចឹង មាន ន័យ ថា ទឹក នេះ នៅ ស្អាត យើង ប្រើ បាន វិញ ដដែល គូ ផឹក ទឹក ពាង របស់ យើង ឬ ក៏ ផឹក ទឹក ក្នុង ខ្លាំ របស់ យើង បើសិន ជា ទឹក នោះ ស្អាត គឺ យើង នៅ តែ ប្រើ បាន ដដែល លើក លែង តែ ករណី ដែល វា ផឹក ហើយ ទឹក នោះ វា ដូរ ពណ៌ អា នឹង ខូច ហើយ ឬ ក៏ វា ដូរ ជាតិ របស់ វា មាន ន័យ ថា ជួន កាល មាត់ របស់ វា នឹង វា ផឹក នោះ វា សល់ តិច ជាង អា ផឹក ឬ អី វា ដូរ ជាតិ អា រស ជាតិ ដើម របស់ វា នោះ ណា អា នឹង ទឹក នោះ ខ្លាយ ទៅ ជា ទឹក ខូច បាន ទៅ ខូច ហើយ អញ្ចឹង ករណី នេះ ជួន កាល វា អាច ទៅ ពំ វា ទៅ ស៊ី របស់ និយាយ ស្អី មិន ល្អ វា មក ផឹក ហើយ វា ដំ ឲ្យ ដូរ ពណ៌ ដូរ ជាតិ ដូរ ក្លិន អា នឹង ខូច ហើយ ទឹក នោះ តែ ប្រសិន បើ ជួន កាល មាត់ របស់ វា ស្អាត វា មក ផឹក ចឹង ទឹក មាត់ របស់ សត្វ ដែល ហាឡាល យើង ហូប នេះ គឺ វា អត់ វា អត់ នាំ ឲ្យ ទឹក យើង និយាយ ទេ ណា លើក លែង តែ ករណី ដែល យូរ ទៅ វា នាំ ឲ្យ ស្អុយ ទឹក នឹង ទៅ អី ទៅ អា នឹង បាន បាន ខ្លាយ ទៅ ជា និយាយ អា នឹង យើង ចំណុច រួម មួយ ដែល តាក់ទង នឹង បញ្ហា សត្វ ហាឡាល ដែល វា មក ផឹក ទឹក របស់ យើង ដោយ ឡែក នៅ ក្នុង ចំណុច ទី 2 ប្រសិន បើ សត្វ ដែល មក ផឹក ទឹក របស់ យើង នេះ ជា ប្រភេទ សត្វ ឆ្កែ យើង ដឹង ហើយ ថា ឆ្កែ គឺ ត្រូវ បាន ច្បាប់ ដាក់ ហារ៉ាម ក្នុង ការ ទទួល ទាន វា សុខា ស៊ី វា ជា ចំណី អាហារ នោះ ដោយ សារ នេះ ជា លក្ខណៈ ច្បាប់ ដែល បាន កំណត់ មក អញ្ចឹង យើង ពេល ខ្លះ យើង មើល ទៅ យើង ឃើញ ថា វា ជា សត្វ មួយ ដែល ស្អាត ដូច ជា សត្វ ដទៃ ដែរ ក៏ ប៉ុន្តែ លក្ខណៈ នៃ ច្បាប់ គឺ កំណត់ ថា វា ជា ប្រភេទ សត្វ និយាយ សូម្បី តែ ទឹក មាត់ របស់ វា ក៏ និយាយ ដែរ ហើយ ការ សម្អាត ទឹក មាត់ សត្វ ឆ្កែ នេះ ខុស ពី ការ សម្អាត និយាយ ផ្សេងៗ ដោយ សារ មាន ហាឌីស នប៊ី យើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហិ វ៉ាសាឡាម លោក បាន បញ្ជាក់ យ៉ាង ច្បាស់ អញ្ចឹង ពេល ខ្លះ យើង មើល អត់ ឃើញ ទេ វា អាច នៅ ក្នុង ទឹក មាត់ របស់ វា នេះ គឺ មាន មេ រោគ ដែល មិន អាច ដែល នាំ ឲ្យ ចម្លង ដល់ មនុស្ស ខុស ពី សត្វ ដទៃ អញ្ចឹង បាន ច្បាប់ កំណត់ ថា ពេល ណា ដែល វា លិត ទឹក អស់ មក ទឹក របស់ យើង មាន មក ខ្លាំ អញ្ចឹង បើ សិន ជា មក លិត ទឹក របស់ យើង នេះ សត្វ ឆ្កែ នេះ ណា តិច ក្តី ច្រើន ក្តី ត្រូវ ចាក់ ទឹក នឹង ចោល ហើយ សម្អាត ខ្លាំ នឹង ទាំង អស់ មក ឃើញ ឯ ខុស ពី ទឹក មាត់ សត្វ ដទៃ ពី ព្រោះ នប៊ី យើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហិ វ៉ាសាឡាម បាន ណែនាំ ថា
إذا شرب الكلب في إناء أحدكم فليغسله سبعا ولمسلم أو أولاهن بالتراب وله في حديث عبد الله بن مغفل أن رسول الله صلى الله عليه وسلم قال إذا ولغ الكلب في الإناء فاغسلوه سبعا وعفروه الثامنة بالتراب حديث كنا موضع أبو هريرة رضي الله عنه قد ما نجيتها قد برقاتنا نبي صلى الله عليه وسلم لوك ما مين برساتها ពេលណាហើយដែលសត្វឆ្កែវាមកផឹកទឹកនៅក្នុងឧបករណ៍ដាក់ទឹករបស់ពួកអ្នកចូលពួកអ្នកឬក៏បុគ្គលនោះម្ចាស់ទឹកនោះឬក៏ម្ចាស់ឧបករណ៍ដាក់ទឹកនោះចូលឲ្យគាត់លាងវាចំនួន7ដងអញ្ចឹងលាងចំនួន7ដងនេះគឺចាក់ទឹកនឹងចេញហើយយកទឹកថ្មីមកលាងអញ្ចឹងនបីបានណែនាំនៅក្នុងហាឌីសផ្សេងទៀតថាអ៊ូឡាហ៊ុនណាបិតទូរ៉បមានន័យថាទឹកទី1ឬក៏រូបភាពនៃការលាងដំបងនេះគឺដោយប្រើដីអញ្ចឹងមានន័យថាយើងអាចយកដីស្អាតដីទុនរបស់យើងហ្នឹងអាដីភក់ដីអីហ្នឹងណាជាប់ទឹកខ្លះទុនហ្នឹងយើងយកមកដុសលាងកន្លែងឬក៏ដុសលាងឧបករណ៍ណែវេលិតហ្នឹងដាក់ទឹកហ្នឹងចាក់ទឹកហ្នឹងចេញហើយយើងដុសលាងឲ្យមកសពបងយកអាដីហ្នឹងដីទុននេះយើងមកលាងពីលើដល់ញីពីលើដល់លើឧបករណ៍ហ្នឹងឲ្យសពហើយអាហ្នឹងលើកទី1ណាបន្ទាប់មកបានថែម7ដង6ដងទៀតគឺទឹកស្អាតទឹកយើងហ្នឹងអាទឹកយើងទឹកបឹងទឹកស្រះរបស់យើងនៅពេលបច្ចុប្បន្នហ្នឹងយើងឃើញថាវាទឹកហ្នឹងប្រភេទទឹកល្អក់មែនក៏ប៉ុន្តែគេចាត់ទុកថាជាទឹកស្អាតដែរព្រោះធម្មជាតិដើមកំណើតរបស់វាមកគឺប៉ុណ្្នឹងឯងអញ្ចឹងនេះគឺជាការណែនាំរបស់នបីយើងមូហាម៉ាឌុនសូសាឡាមគឺលោកបានប្រើដូចនេះឯងអញ្ចឹងមានន័យថាប្រសិនបើសត្វមួយហ្នឹងវាលិតទឹកនៅក្នុងអ្វីដែលយើងដាក់ទឹកហើយហើយយើងមិនសម្អាតតាមរូបភាពនេះទេការសម្អាតនេះគឺអត់ត្រឹមត្រូវទេអត់សះទេចឹងនិយាយចឹងណាចឹងនិយាយថាអ្នកខ្លះក៏ថាបាច់យកដីទេយើងយកសាប៊ូយកអីមកដុសលាងអត់ទេនបីអត់ប្រើដូចនេះទេនបីប្រើដីទុនហ្នឹងគឺយកទៅសម្អាតជួនកាលយើងឃើញថាការគិតរបស់យើងណាជួនកាលថាដីហេតុអីបានជាដីត្រូវសម្អាតនិយាយស្បានជួនកាលដីហ្នឹងអល់ឡោះប្រើនបីប្រើនេះវាត្រូវនឹងមេរោគដែលមាននៅក្នុងទឹកមាត់សត្វឆ្កែហ្នឹងឯងក៏មានដែរអញ្ចឹងមានន័យថាយើងត្រូវតែធ្វើតាមអ្វីដែលនបីយើងមូហាម៉ាត់សាឡាមលោកបានណែនាំបានការជំរះសម្អាតនេះគឺត្រឹមត្រូវបានអញ្ចឹងកន្លែងនេះឬក៏យោងតាមហាឌីសនេះគឺជាលក្ខណៈនៃការកំណត់ច្បាប់ទៅលើទឹកមាត់សត្វឆ្កែដែលចាត់ទុកជានាយិសហើយត្រូវលាងសម្អាតឧបករណ៍បើសិនវាផឹកពីលើនេះឯងអានេះតកតូននឹងទឹកមាត់នេះឲ្យច្បាស់ទឹកមាត់គឺត្រូវតែសម្អាតរបៀបនេះអញ្ចឹងប្រសិនបើវាមកលិតជើងរបស់យើងធម្មតាបើវាយល់ណាត់វាមកលិតជើងរបស់យើងណាវាសើមណាអញ្ចឹងវាត្រូវតែសម្អាតរបៀបនេះឯងចង់និយាយថាបើលិតជើងរបស់យើងបរិវេណជើងរបស់យើងហ្នឹងគឺត្រដុសទី1ដីទី2ចាំចាក់ទឹកស្អាតម្ដង2ដងរហូត6ដងទៀតទាំងអស់គឺ7ដងប៉ុន្តែផ្ទុយទៅវិញប្រសិនបើវាប៉ះស្បែកវានឹងស្បែកយើងឬក៏ស្បែកវាប៉ះជាមួយនឹងខោឬសម្លៀកបំពាក់របស់យើងវាមកពោះសត្វហ្នឹងវាធម្មតាធម្មជាតិរបស់វាគឺវាស្រឡាញ់មនុស្សបើម្ចាស់របស់វាវិញគឺល្អល្អមកប៉ុន្តែសម្រាប់យើងគឺការប៉ះពាល់របស់វាត្រូវមើលហុគមរបស់វាអញ្ចឹងប្រសិនបើបដិនរបស់វាស្ងួតវាដើរមកប៉ះយើងប៉ះសម្លៀកបំពាក់យើងក្តីឬក៏ប៉ះសាច់របស់យើងផ្ទាល់ក្តីហើយខ្លួនយើងនេះក៏ស្ងួតដែរមានអត់មានសើមទេស្ងួតដូចគ្នាអត់អីទេហុគមវាមិនបាច់សម្អាតទេណ៎នេះបើស្ងួតណាតែក្នុងករណីបើវាលិតយើងដឹងហើយកាលណាវាលិតគឺទឹកមាត់វាជាប់នឹងដាតរបស់វាហើយចេះត្រូវតែសម្អាតចេះកន្លែងដែលវាលិតហ្នឹងគឺត្រូវសម្អាតដោយអ្វីដែលបានរៀបរាប់នៅក្នុងហាឌីសរបស់នប៊ីសសឡាមបាញ់មិញនេះឯងផ្ទុយទៅវិញបើសិនជាវាប៉ះមិនទឹកមាត់ខ្លួនវានឹងខ្លួនយើងឬក៏ខ្លួនវានឹងខ្លួនមនុស្សឬក៏ខ្លួនវាជាមួយនឹងសម្លៀកបំពាក់បើខ្លួនវាសើមឬក៏ខ្លួនវាស្ងួតតែជើងរបស់យើងឬក៏សម្លៀករបស់យើងសើមប៉ះគ្នាហូកុំមានគឺត្រូវតែសម្អាតលក្ខណៈនៃការសម្អាតអ៊ូឡាម៉ាមានកាខីឡាគ្នាចំណុចនេះត្រង់ថាសម្អាតដោយទឹកមាត់ឬក៏គ្រាន់តែយកសាប៊ូមកដុសសម្អាតទៅបានហើយតើនេះខុសគ្នាទឹកមាត់ពីទឹកមាត់ផ្សេងជាកន្លែងនេះមានការលើកឡើងរវាងទស្សនៈ2មួយថាសម្អាតដោយទឹកមាត់វិញអញ្ចឹងមានន័យថាយកដីទី1បន្ទាប់មកទឹក6ដងទៀតតែសម្រាប់អ្នកដែលលើកឡើងថាអត់ទេមិនបាច់សម្អាតអញ្ចឹងទេព្រោះអានេះមិនមែននិយាយទឹកមាត់ទេគឺនិយាយបដិនរបស់វាអញ្ចឹងយើងអាចយកសាប៊ូឬក៏យកអីមកដុសលាងកន្លែងដែលវាប៉ះហ្នឹងទៅបានហើយអញ្ចឹងមាន2ចំណុចដែលតកតទៅនឹងបញ្ហាការសម្អាតក្រៅពីទឹកមាត់នេះ
ប៉ុន្តែបើសិនជាការយល់ល្អដើម្បីជៀសវាងក្នុងការមានការគេហៅថាមិនអស់ចិត្តណាយើងធ្វើតាមអ្វីដែលនប៊ីសុលសាឡាមលោកបានណែនាំទៅប្រសិនបើយើងនៅចិត្តទីតាំងដែលមានដីសម្រាប់សម្អាតចឹងដែរហើយដីហ្នឹងយើងក៏យកដីនៃយេស៊ូវមកណាគេយកដីស្អាតពាក្យថាដីនៃយេស៊ូវជួនកាលវាអាចលាយឡំជាមួយនឹងលាមកសត្វអីផ្សេងផ្សេងអាហ្នឹងគេហៅថាដីស្អាតទេផ្ទុយទៅវិញបើទោះបីដីហ្នឹងជាតិខ្មៅក៏ដោយជាតិមើលទៅហ្នឹងវាអាចគេហៅភក់ណាខ្មៅនឹងក៏ដោយតែវាអត់មានលាយឡំជាមួយនៃយេស៊ូវអាហ្នឹងគេហៅដីស្អាតហើយជាលក្ខណៈនៃការសម្អាតគឺត្រូវធ្វើរបៀបនេះឯងចំពោះសត្វដែលយើងឃើញថាច្បាប់បានចែងច្បាស់ចំពោះសត្វឆ្កែប្រភេទនេះណាបាទពេលនេះយើងកន្លែងនេះទាមទារឲ្យអ្នកដែលជាមូស្លីមគឺយើងត្រូវយកចិត្តទុកដាក់ចំពោះការសម្អាតនេះប្រសិនបើក្នុងករណីយើងជួបណាករណីនេះណាក្នុងករណីដែលយើងប្រើប្រាស់ចានរបស់អ្នកបងប្អូនខ្លះគឺគាត់យើងខ្ចីចានគ្នាទៅវិញទៅមកអូមកដល់ពិធីការអីមួយមួយចឹងណាយើងចាយទៅជួលចានហើយបងប្អូនឥស្លាមយើងក៏អត់មានពិធីជួលចានសម្រាប់ពិធីការទេឧទាហរណ៍ណាចេះយើងទៅជួលមកដល់ទៅជួលមកហ្នឹងពេលខ្លះប្រសិនបើយើងដឹងថាម្ចាស់ដែលគាត់ប្រើប្រាស់ចានហ្នឹងលោកឡំជាមួយនឹងសាច់សត្វនេះផងសត្វប្រភេទមួយទៀតដែលគេហាមផងដែរណាយើងត្រូវសម្ាក់វាទៅការសម្ាក់នេះដែលឧឡាម៉ាលើកឡើងក្រៅពីទឹកមាត់នេះគឺយើងអាចសម្ាក់ដោយប្រើទឹកក្តៅចឹងនិយាយថាយើងដាំទឹកក្តៅឲ្យស្អាតទៅយើងស្រុះចានរុះស្លាបព្រាហ្នឹងទៅមិនបាច់ប្រើរូបភាពនៃការប្រើដីនេះទេព្រោះនេះតែកទៅនៅទឹកមាត់ហើយយើងអាចស្រុះវាទៅហើយយើងអាចប្រើសាប៊ូសម្អាតវាទៅអាហ្នឹងបានណាហូបកុំមកវាអាហ្នឹងប្រសិនបើយើងដឹងថាចានដែលគាត់ដាក់ជួលហ្នឹងគាត់ប្រើលោកឡំជាមួយនឹងចំណីផ្សេងផ្សេងហើយគាត់មិនបានសម្អាតដូចអ្វីដែលច្បាប់បានកំណត់ថាស្រុះទឹកក្តៅទៅឬក៏លាងសាប៊ូឲ្យស្អាតទេណាបើគាត់អត់សម្អាតទេដល់តែយើងយកមកដើម្បីមុនប្រើត្រូវតែសម្អាតហ្នឹងឯងដើម្បីអស់ចិត្តអញ្ចឹងកន្លែងនេះសូមកុំបថយឲ្យសោះណាមានន័យថាយើងធ្វើនេះគឺដើម្បីរក្សានៅអ្វីដែលច្បាប់បានណែនាំអញ្ចឹងនិយាយថាក្រែងលោកវិជាជាតិមេរោគវានៅជាប់នៅកន្លែងនៅក្នុងចានសម្ភារៈដែលប្រើប្រាស់នោះវាធ្វើឲ្យចូលនៅក្នុងខ្លួនរបស់យើងជំងឺចឹងក៏វ័យដែលច្បាប់បានច្បាប់សាសនាអ៊ីស្លាមបានណែនាំមានន័យថាអល់ឡោះដឹងថាអ្វីខ្លះដល់អល់ឡោះបានបង្កើតសត្វនឹងមកហើយមានជាប់នៅមេរោគអីខ្លះនៅជាមួយចឹងកន្លែងនេះសូមឲ្យមានការយកចិត្តទុកដាក់ដើម្បីអីដើម្បីជៀសវាងក្នុងការដែលយើងធ្វើទៅវាខុសហើយកាលណាយើងធ្វើទៅខុសគឺយើងចូលក្នុងប្រភេទដែលទុសាហើយអាចថាមេរោគវាអីចូលនៅក្នុងខ្លួនរបស់យើងណាករណីនេះគឺទាមទារឲ្យមានការប្រុងប្រយ័ត្នមែនទែនចំពោះមិស្អឡាស់មួយទៀតតកតូននឹងបញ្ហាសត្វដែលគេហាមនឹងដែរសួរថាយើងដាក់ចំណីដាក់អីឲ្យវាស៊ីយើងទូសើឬក៏អត់ណាការដាក់ចំណីវាជួនកាលវាមកស៊ីចំណីស៊ីអីចឹងណាតើវាទូសើឬក៏អត់យើងអត់ទូសើទេព្រោះកាលណាយើងធ្វើល្អជាមួយនឹងសត្វពាហនៈគឺយើងអត់ទូសើទេកុំឲ្យតែសត្វពាហនៈនឹងវាជាប្រភេទសត្វសាហាវដែលខំដាក់អីចឹងណាអានេះបើយើងដាក់វាអត់ស្គាល់ទេវាខំអីអានេះជារឿងមួយផ្សេងដែលយើងអត់អាចពាក់ព័ន្ធនឹងវាទេពីព្រោះពេលខ្លះវាខំវាបាយរីខំចឹងក្នុងករណីដែលវាយើងទុកចំណីអាហារដែលសេះសល់ហ្នឹងហើយវាមកស៊ីមកអីឲ្យវាស៊ីទៅករណីនេះណាប៉ុន្តែយើងដាក់របស់ណាដែលមិនតម្រូវឲ្យការលាងហ្នឹងដាក់វាស៊ីទៅបើវាចង់ស៊ីវាស៊ីទៅចង់និយាយចឹងណាពីព្រោះអំពើល្អរបស់មនុស្សចំពោះសត្វពាហនៈប្រភេទនេះដែលច្បាប់ហាមក៏ដោយក៏អល់ឡោះឲ្យផលលើអ្នកដែលធ្វើហ្នឹងដែរយើងមើលនៅពីយើងមានប្រសាសន៍ថានៅពេលដែលនប៊ីមានប្រសាសន៍តែសាសន៍បាត់ថាហ្វីគុលលីសាទីកាប់កាប៊ីឌិនរតបតិនអាយរុននប៊ីថារលសัตว์ពិហនៈដែលវាមានភាសាបកត្រង់ពីថាមានថ្លើមមកវាទុនណាណូសើមណាគឺបានផលពាក្យថាកន្លែងនេះចង់សម្ដៅដល់សត្វដែលពិហនៈដែលមានជីវិតនៅលើផែនដីនេះកាលណាយើងធ្វើទៅយើងបានបាឡាអញ្ចឹងបានជាសាសន៍នប៊ីយើងសាសន៍បាត់សួរថាយ៉ារ៉ាស៊ូលឡោះតើយើងបានទទួលផលដែរពីការធ្វើល្អចំពោះសត្វពាហនៈបាននប៊ីឆ្លើយនៅប្រសាសន៍បាញ់មីងនេះរាល់សត្វពាហនៈដែលមានជីវិតឲ្យតែណៃធ្វើល្អចំពោះវាបានប៉ះឡើងមួយរហូតយើងមើលនប៊ីយើងបានលើកឡើងនៅក្នុងហាទេសមួយដែលតកតងនឹងមនុស្សសម័យមុនសត្វឆ្កែមួយក្បាលឃើញទេវាស្រែកទឹកពេករហូតដល់វាលៀនដាតដោយសារវាស្រែកពេកណានៅវាលនៅវាលនៅទីវាលដល់តែបរោះម្នាក់ហ្នឹងគាត់ឃើញដងមួយគាត់ចុះទៅដងទឹកបានទៅដងទឹកផឹកដល់តែគាត់ឃើញសត្វឆ្កែហ្នឹងវាស្រែកទឹកពេករហូតដល់លៀនដាណាថោគ្នាក្តៅពេកណាហើយគ្នាចុះដងមិនកើត
chẳng quát có tờ gió bài chương mà quát đi đùa tực hai vô một ham đừng mót đồng ý đại đại tàu là máu thấy à tực nó mau chỉ mùi nước sọ mùi chương bài chương lúc mà quát này vô mà đã ai tực ai phát đấy ai cay này phát chẳng Allah mà ampon nó quát đấy đại sa đại sa ấy đại sa các bạn thôi là o chỉ mùi nước sọ chẳng cái này đi chứ bắp ham trong cầm rắn muối tái cầm rắn xây tiết để cho bắp mình ham thế dương thừa tới dương bàn phật dương bàn phật ưu thế họ muối tiết đối với sợi dây mình đấy khi nào không bỏ vót là bí hạt tinh là bí các bạn bằng hai là sợi dây mình đấy chôn nó là cá đại sá sát chma mà các bạn vừa quạt chôn chma nhưng mình ao xí ấy ấy có mình ao xí ấy được ó mình phải lên thế chôn mình ao xí dùng này tiết cho nó là đã dấp cho vua sợi dây mình phải đi chẳng biết đây thật rõ là sát vi hạ nạ đại về miên chỉ vất dương thư bà lao chỉ mùi đường vi ta mà rồi dạ chấm đây là hai đại sol đại về si đại về ấy cứ ban bà la ọt mên tù sao thì ban bà la nè xong bây thật sát đại cái ham này cả đời chứ tùm rõm sát chạp sát ấy đại về si sâu dương này dương khom đám nè mà có ban bà la mùi sát chạp đó nè về mà si này chấm đây là hà nó cứ ban bà la mùi đại dương miên chân rồi nè si đã thân nằm phùl làm ọt ọt bàm lấy bàm bà làm đòi thấy nhé chẳng dương cái hào tha bao chất ở từ liền rõ rì kì nâng cư rì kì đạo Allah chẳng bà chắc đó là việc hơi còn bần tế mình mên miên đi thay dương đám tay xâm rạp ở việc xì tí vui dương trời cá đây mình chẳng bần tế dương tật kết khu mùi chùm đoạch mùi tha à vấy đây chỉ rì kì bà vi bàn từ việc hơi cư bà lấy ở việc xì tư cùng bà tịch cùng chê cùng ấy việc sao đấy nhé chẳng cả lại đấy cứ thon và giói ban mà lứa chứ thế đấy những đành những ai biết chỉ đường mối thông mà còn phải tái công thứ ba biết tam được nhé đã thân nằm vô rồi có pra opaco đồng bay chạm biên nên không đôi chỉ pra chỉ phim bánh đã crop luôn gặp bên nên hồ công việc bán nên từ xa thôi nữa nên hãy hộp gọi bán này bánh tao phê khá sát tôi khá à crop luôn những phê khá thông chiến à sát đúng không tao mang ra khá đạch có ba là khá đạch có đấy vô mà hộp mình bán anh nó cần là từ xa đấy anh từ xa mình tên